គ្រួសារ ណែអញសួរកូនឯងមួយ។ ចា រាល់ថ្ងៃកូនឯងមានប្រុសនៅក្នុងក្តីសម្បត្តិហ្នឹង? អូ និយាយពីរឿងប្រុសហ្នឹង វាមានយូរហើយ ប៉ុន្តែវាមិនទាន់ជួបឥឡូវហ្នឹង។ ណែ ម៉ែប្រាប់កូនឯង យកប្តីកុំយកស្អាតពេក យកស្អាតពេកនាំទៅវាងធូងទៅណាម្លងម្លង និយាយពីស្អីហូមដូចហុយហូមអាចចង់ណា កូនឯងចង់បាន គេក៏ចង់បាន កូនឯងមើលទៅស្អាត គេក៏មើលមកស្អាតដែរ តែប្រហែសគេយកប្តីកូនឯងបាត់ តោះតែតាមខ្វៀលលើគោ កុំយកឲ្យសោះអាប្តីស្អាតពេក។ មួយទៀត អាប្តីអ្នកមាន កូនឯងកុំយកឲ្យសោះ ទៅតាណាស្រីតាមប៉ុណ្ណឹង ទៅតាណាស្រីតាមប៉ុណ្ណឹង ខ្លាំងជាងអាប្តីស្អាតទៀត ដឹងវាតាមហៅអីហ៎ ហៅលុយយើងហ្នឹងណា។ ទោះបីប្តីយើងមិនស្អាតក៏ដោយណា វាឃើញទ្រព្យយើង វាឃើញលុយ វាឃើញឡាន តាមពីខេត្តកំពង់ចាមលោកឲ្យដល់ខេត្តកំពង់ធំ អញ្ចឹងកូនឯងត្រូវតែខ្វៀលខ្លាំងជាងអាប្តីស្អាតទៀត។ កូនឯងត្រូវគិត ខ្លាចបាត់ទ្រព្យផង ខ្លាចបាត់ប្តីផង តាមជួរហ្នឹងណែ ប្រេះសិនងាប់ងាប់។